ចាសសូមអរគុណដល់លោកជំទាវដែលបានចែករំលែកនៅគំនិតបទពិសោធន៍ក៏ដូចជាចំណេះដឹងតាក់ទងទៅនឹងស្ថាប័នរដ្ឋដែលធ្វើឲ្យមនុស្សម្នាក់ៗអាចក្លាយទៅជាអ្នកដឹកនាំជាបន្តនេះនាងខ្ញុំសូមគ្រប់អញ្ជើញលោកជំទាវជួបបុនអេងរដ្ឋលេខាធិការនៃក្រសួងមហាផ្ទៃឡើងធ្វើបឋកថាទៅលើប្រធានបទតាស្ថាប័នឯកជននិងស្ថាប័នរដ្ឋត្រូវបង្កើតបរិយាកាសយ៉ាងម៉េចដើម្បីឲ្យមនុស្សម្នាក់ៗក្លាយជាអ្នកដឹកនាំសូមស្វាគមន៍ដល់លោកជំទាវចាសចាអរគុណណាស់ហើយសូមថ្វាយបង្គំប្រធានធិរៈគ្រប់ព្រះអង្គក៏ដូចជាជំរាបសួរចាឯកឧត្តមលោកទាវក្មួយក្មួយទាំងអស់ខ្ញុំមិនបរិយាយច្រើនទេប៉ុន្តែគ្រាន់តែចង់និយាយអំពីគេហៅថាស្ថានភាពថាហេតុអីបានជាខ្ញុំត្រូវមានឱកាសថ្ងៃនេះខ្ញុំអរគុណណាស់ដែលបានទទួលស្គាល់នៅគេហៅថាបទពិសោធន៍ខ្លះដែលខ្ញុំអាចមានចែករំលែកខ្ញុំអាចនិយាយបានថាជាបទពិសោធន៍ឥឡូវយើងកុំនិយាយសម័យសិក្សាដោយលោកទេវមានប្រសាសន៍អញ្ចឹងថាយើងបានឆ្លងកាត់ដំណាក់កាលមួយដែលលំបាកប៉ុន្តែគ្រាន់តែចង់ជម្រាបគួយគួយថាថ្នាក់ទី4ពីដើមនេះគឺចំណេះដឹងមូលដ្ឋានគាត់ប៉ុណ្ណឹងគាត់អាចធ្វើជាមន្ត្រីរាជការជាន់ខ្ពស់បានប៉ុណ្ណឹងអញ្ចឹងបច្ចុប្បន្ននេះមានពេលខ្លះដោយលោកទេវមានប្រសាសន៍អញ្ចឹងយើងរៀនដល់មហាវិទ្យាល័យទៅហើយក៏នៅតែមិនទាន់អាចដឹកនាំខ្លួនបានអញ្ចឹងយើងត្រូវតែគិតមើលថាតើមូលដ្ឋានគ្រឹះនៅក្នុងការធ្វើជាអ្នកដឹកនាំនោះយ៉ាងម៉េចខ្លះចា៎ខ្ញុំមានបទពិសោធន៍នៅក្នុងគេហៅថាជីវិតសាមញ្ញចា៎អញ្ចឹងអ្វីដែលខ្ញុំនិយាយមិនសូវជាទ្រឹស្ដីពេកទេប៉ុន្តែនិយាយអំពីជីវិតដែលសាមញ្ញសូម្បីតែក្នុងសម័យប៉ុលពតជាប់ដល់មន្ទីរអប់រំដែលគេហៅថាគុកណាចាក៏នៅតែធ្វើជាប្រធានក្រុមប៉ុន្តែប្រធានក្រុមក្នុងពេលហ្នឹងគឺត្រូវដបងចាត្រូវដបងញោមណាស់ពីព្រោះហ្នឹងខ្ញុំចង់និយាយពីវិធីដឹកនាំនឹងទៀតចារួចហើយបានចូលមកធ្វើជាមន្ត្រីរាជការចាប់ផ្ដើមដំបូងគឺគ្រូបង្រៀនចាដោយសារយើងសេះសល់នៅចំណេះដឹងខ្លះដែលចំណេះដឹងទូទៅកាលពីមុនបែកសម័យប៉ុលពតហ្នឹងគឺបានរៀនដល់ថ្នាក់ទីបញ្ចប់ហើយប្រឡងបាក់ឌុបហើយហើយអញ្ចឹងនៅពេលដែលចង់មករៀនទៀតរៀនអត់បានដោយលោកនិទេមានប្រសាសន៍អញ្ចឹងថាវាខ្លាយទៅជាសមរភូមិតែសូម្បីតែរាជធានីភ្នំពេញអញ្ចឹងត្រូវបានធ្វើជាអ្នកកាន់ឃ្លាំងរោងចក្រអាយុត្រឹមតែ19ឆ្នាំឃ្លាំងរោងចក្រ4ចាដែលតកែសេងថៃនឹងគាត់បកគលឲ្យទទួលកាន់កាប់ហ្នឹងតែបានតែ4ខែចាបានចេញទៅរបបប៉ុលពតហ្នឹងទៅគឺដល់ជីវិតផ្សងព្រេងក្នុងសម័យនោះហើយចាខ្ញុំមិននិយាយឡើងវិញទេគឺមិនខុសគ្នាទេចាជីវិតនៅក្នុងរបបប៉ុលពតរួចហើយបានមកធ្វើជាគ្រូបង្រៀនចាហើយក៏ធ្លាប់មានគេហៅបទពិសោធន៍នៅក្នុងក្រសួងកិច្ចការនារីចាក្នុងនាមជាអ្នកទទួលបន្ទុកផ្នែកព័ត៌មានចាជាអគ្គនាយករហូតដល់បានទៅធ្វើជារដ្ឋលេខាធិការក្រសួងហាផ្ទៃដល់រាល់ថ្ងៃហើយបទពិសោធន៍អន្តរជាតិគឺធ្លាប់បានធ្វើជាសមាជិកនៃគណៈកម្មការស្ត្រីនៅក្នុងអង្គការសហជីវជាតិចាដែលយើងគិតថាមានបទពិសោធន៍ខ្លះចានៅទីនោះដូច្នេះខ្ញុំចង់ជម្រាបជូនថាតើអ្នកណាដែលជាអ្នកដឹកនាំយើងបាននិយាយទាំងអស់គ្នាហើយថាអ្នកណាក៏ខ្លាយជាអ្នកដឹកនាំដែរសូម្បីតែអ្នកដែលថានៅក្នុងមន្ទីរអប់រំនៅក្នុងពន្ធនាគារគាត់ក៏សុទ្ធតែជាអ្នកដឹកនាំដែរប៉ុន្តែតើការដឹកនាំនោះឆ្ពោះទៅណាចាឆ្ពោះទៅរកផ្លូវត្រូវឬឆ្ពោះទៅរកភាពរីកចម្រើនឬមួយក៏ឆ្ពោះទៅរកភាពវិនាសអន្តរាយចាអញ្ចឹងភាពជាអ្នកដឹកនាំនេះវាមានគ្រប់គ្នាចាគ្រប់របៀបប៉ុន្តែទីបំផុតអ្វីទៅដែលយើងគិតថាគួរតែសិក្សារៀនសូត្រអញ្ចឹងអ្វីដែលយើងចង់និយាយនៅទីនេះគឺយើងចង់បានឃើញភាពជាអ្នកដឹកនាំដែលឆ្ពោះទៅរកវឌ្ឍនភាពឆ្ពោះទៅរកសេចក្តីសុខចម្រើនចាដែលមិនមែនសម្រាប់តែខ្លួនឯងចាបានន័យថាជាការដឹកនាំឆ្ពោះទៅរកសេចក្តីសុខឬមួយក៏ផលប្រយោជន៍សម្រាប់មនុស្សជាច្រើនអញ្ចឹងយើងចង់និយាយពីអ្នកដឹកនាំមានន័យថាអ្នកដឹកនាំគឺជាមនុស្សចាគឺជាមនុស្សដែលយើងថាមនុស្សណាក៏ខ្លាយទៅជាអ្នកដឹកនាំប៉ុន្តែការដឹកនាំរបស់យើងវាមានកម្រិតខុសគ្នាចាមិនមែនអ្នកណាម្នាក់សុទ្ធតែជាអ្នកដឹកនាំពិភពលោកមិនមែនអ្នកណាម្នាក់សុទ្ធតែជាអ្នកដឹកនាំប្រទេសចា
ឬមួយក៏អ្នកណាម្នាក់សិតតែជាអ្នកដឹកនាំនយោបាយមែនចឹងទេចាគឺយើងមានលក្ខណៈសម្បត្តិដោយឡែកពីគ្នាហើយភាពជាអ្នកដឹកនាំនេះជួនកាលគឺជាអ្នកដឹកនាំដែលស្ថិតនៅក្នុងបរិបទមួយនៅក្នុងកលតិស័កមួយយ៉ានៅក្នុងកលតិស័កមួយឬបរិស្ថានមួយដែលអំណោយផលពីព្រោះមានពេលខ្លះគាត់អត់ដឹងថាខ្លួនឯងជាអ្នកដឹកនាំទេតែកលតិស័កហ្នឹងគាត់លេចចេញនៅគំនិតអីមួយមកចាអញ្ចឹងក៏ប្រាប់ថាអូនចេះធ្វើតាមខ្ញុំអានេះត្រូវចេះអញ្ចឹងគេនាំគ្នាធ្វើតាមគាត់គាត់ខ្លាយទៅជាអ្នកដឹកនាំមួយប្រភេទនេះចាអញ្ចឹងក្នុងកលតិស័កហ្នឹងគាត់ដឹកនាំបានប៉ុន្តែមានពេលខ្លះឲ្យដឹកនាំរឿងផ្សេងទៀតគេថាអូយខ្ញុំមិនដឹងទេចាមិនដឹងធ្វើម៉េចទេអញ្ចឹងនេះគឺជាការដឹកនាំនៅក្នុងកលតិស័កមួយដែលវាបង្កើតឡើងនៅអ្នកដឹកនាំនៅខ្លួនឯងចានៅទីណាក៏មានអ្នកដឹកនាំដែរចាប៉ុន្តែវាអាស្រ័យទៅនឹងបរិស្ថានអាស្រ័យទៅនឹងបរិបទចាដែលកំពុងរស់នៅមួយទៀតគេហៅថាអ្នកដែលត្រូវគេដឹកនាំចាបើយើងដឹកនាំមិនមែនន័យថាតែខ្លួនឯងទេចាដឹកនាំខ្លួនឯងគឺជារឿងមួយប៉ុន្តែបើកាលណាយើងខ្លាយទៅជាអ្នកដឹកនាំនៅក្នុងសង្គមមានន័យថាយើងត្រូវតែដឹកនាំគេចាអញ្ចឹងអ្នកដែលត្រូវបានគេដឹកនាំក៏ជាមនុស្សចាអាចជាមនុស្សម្នាក់អាចជាមនុស្សមួយក្រុមហើយដែលមើលឃើញនឹងទទួលស្គាល់ពីតម្លៃពីសមត្ថភាពពីបញ្ញាស្មារតីពីជំនាញពីវោហារសាស្ត្រចាថាពិតជាគួរឲ្យជឿទុកចិត្តចាគួរឲ្យជឿទុកចិត្តគួរគាំទ្រគួរធ្វើតាមគួរចូលរួមចានឹងគួរលះបង់មានពេលខ្លះអ្នកដឹកនាំខ្លះគឺត្រូវបានគេហ៊ានលះបង់ជីវិតចាដូចនៅក្នុងសម័យសង្គ្រាមពីដើមគេតែងតែនិយាយក្នុងប្រវត្តិសាស្ត្រហ្នឹងគឺគេហៅថាកងយោធារបស់គេហ្នឹងគឺនាំគ្នាស្ម័គ្រចិត្តចូលទៅមុនហើយស្លាប់កោជើងដើម្បីធ្វើជារនាំងកុំឲ្យគេបំផ្លាញតបឬបំផ្លាញអ្នកដឹកនាំរបស់គេចាអញ្ចឹងគេសុខចិត្តលះបង់ជីវិតព្រោះតែគេជឿជាក់ខ្លាំងណាស់ចាជឿជាក់ខ្លាំងណាស់ថាគេពិតជាអាចនាំឈ្មោះទៅរកស្អីមួយដែលគេមានសង្ឃឹមតែមានសង្ឃឹមអញ្ចឹងសួរថាតើស្អីទៅដែលជាលក្ខណៈសម្បត្តិចាលក្ខណៈសម្បត្តិរបស់អ្នកដឹកនាំលោកនទាវបានមានប្រសាសន៍ច្រើនហើយតាក់ទងទៅនឹងរឿងចង់ធ្វើជាមន្ត្រីរាជការតែខ្ញុំសូមដាក់ទៅក្រោយបន្តិចដោយគ្រាន់តែចង់រំលឹកឡើងវិញខ្លះថាតើភាពជាអ្នកដឹកនាំឬលក្ខណៈសម្បត្តិរបស់អ្នកដឹកនាំនឹងដែលខ្ញុំធ្លាប់មានបទពិសោធន៍ក៏ដូចជាបានរៀនសូត្រពីបងបងដែលជាថ្នាក់ដឹកនាំឬអស់លោកដែលជួនកាលលោកបានទៅបាត់ហើយចាប៉ុន្តែលោកបន្សល់ទុកនៅចំណុចគន្លឹះសំខាន់ចាដែលធ្វើឲ្យយើងអាចរៀនសូត្របានអ្នកដឹកនាំណាក៏ដោយក៏ត្រូវតែមានទស្សនវិស័យយើងមិនអាចធ្វើជាអ្នកដឹកនាំសង្គមមួយចាដែលមនុស្សមួយក្រុមកំពុងតែផ្ញើវាសនាលើយើងនឹងនៅតែក្នុងកន្លែងមួយដែលគេហៅថាកម្រិតនោះទេយើងដឹកនាំថ្ងៃនេះសម្រាប់តម្រង់ទិសទៅរាប់ឆ្នាំទៅមុខទៀតចាយើងធ្វើអីនៅក្នុងពេលនេះគឺធ្វើដើម្បីជំហានបន្តទៅដល់ណាចាគឺយើងមិនមែនធ្វើអានឹងហើយបានក៏បានទៅមិនបានក៏ហីទៅបោះបង់ចោលទេចាត្រូវតែមានទស្សនវិស័យត្រូវតែគិតគូរពីផលប្រយោជន៍រួមចាដោយមិនគិតតែផលប្រយោជន៍បុគ្គលណាម្នាក់ឬបុគ្គលខ្លួនឯងទេចាគឺត្រូវតែគិតពីផលប្រយោជន៍រួមរួមទី1គឺក្នុងអង្គភាពខ្លួនឯងចារួមទី2គឺសម្រាប់មនុស្សគ្រប់គ្នាដែលពាក់ព័ន្ធនឹងយើងចាឧទាហរណ៍បើសិនជាយើងដឹកនាំនាយកដ្ឋានមួយនៅក្នុងក្រសួងមួយយើងដឹងហើយថារាល់ថ្ងៃនេះមានក្រសួងជាង20ដល់27ហើយលោកទៀតចាហើយយើងក្នុងក្រសួងមួយមួយមាននាយកដ្ឋានមានការិយាល័យចានិងមានក្រុមមានផ្នែកអាហ្នឹងនៅថ្នាក់ក្រសួងនៅថ្នាក់ខេត្តចាយើងមានជាមន្ទីរជាស្ថាប័ននឹងជាមន្ទីររួចហើយក៏មានជាការិយាល័យនៅតាមស្រុកចានឹងមានមនុស្សដែលនៅធ្វើការនៅតាមឃុំសង្កាត់ហើយក្នុងផ្នែកមួយមួយគឺមានទំនាក់ទំនងទៅនឹងមនុស្សជុំវិញខ្លួនពីព្រោះយើងធ្វើមន្ត្រីរាជការគឺជាមន្ត្រីសាធារណៈចាដែលយើងបំរើឲ្យមនុស្សគ្រប់គ្នាដែលត្រូវការសេវារបស់យើងចាសេវារបស់យើងតែមិនមែនមានន័យថាយើងធ្វើការនៅក្នុងកន្លែងនេះយើងតែផ្ដល់សេវានោះឲ្យគេទេចាពីព្រោះមានការទទួលខុសត្រូវខុសៗគ្នាចាមានការទទួលខុសត្រូវខុសៗគ្នាអញ្ចឹងផ្នែកណាដែលជាការទទួលខុសត្រូវរបស់យើងកាលណាគេចាត់តាំងមន្ត្រីណាម្នាក់ឲ្យធ្វើការងារគឺគេបានកំណត់តួនាទីភារកិច្ចក្នុងនឹងរួចហើយចាថាតើយើងមានតួនាទីភារកិច្ច
ទូនីតិជាអីភារកិច្ចយ៉ាងម៉េចចាហើយរង្វង់នៃការទទួលខុសត្រូវយើងត្រឹមណាចាអញ្ចឹងយើងមិនអាចដើរតួខុសពីជំនាញរបស់យើងទេប៉ុន្តែយើងអាចផ្ដល់ជាមតិយោបល់បានយើងអាចសហការបានបានន័យថាកម្រិតខ្ញុំប៉ុណ្ណឹងចុះបន្តទៅទៀតតើត្រូវធ្វើអីចាដើម្បីឲ្យវាឆ្លើយគ្នាចាពីស្ថាប័នមួយទៅស្ថាប័នមួយអញ្ចឹងក្នុងនោះក៏យើងត្រូវតែហ៊ានលះបង់ដែរក្នុងនាមជាអ្នកដឹកនាំគឺមិនអាចឲ្យតែកូនចៅលះបង់ឲ្យខ្លួនឯងមិនហ៊ានលះបង់ទេចាការលះបង់មានច្រើនយ៉ាងប៉ុន្តែទោះបីយ៉ាងណាត្រូវធ្វើភាពជាគំរូចាភាពជាគំរូឲ្យអ្នកនៅជុំវិញខ្លួនដើម្បីឲ្យគេមើលឃើញថាគាត់ជាអ្នកដឹកនាំល្អចាជាអ្នកដឹកនាំល្អក្នុងនោះដែរត្រូវតែព្យាយាមតស៊ូជំនះឧបសគ្គមិនមែនការដឹកនាំរបស់គេចង្អុលគេទៅឲ្យមានឧបសគ្គអីមិនដឹងទេអើចាត្រឡប់ថយក្រោយដល់ខ្លួនឯងអញ្ចឹងអ្នកណាគេនៅតស៊ូជាមួយយើងចាអញ្ចឹងយើងត្រូវតែហ៊ានចេញមុខតស៊ូជំនះឧបសគ្គដើម្បីឲ្យសម្រេចគោលដៅបើមិនជាយើងគិតថាផ្លូវដែលត្រូវទៅកន្លែងដែលត្រូវទៅវាល្អហើយរឿងអីដែលយើងមិនហ៊ានពុះពីឧបសគ្គប៉ុន្តែការពុះពីឧបសគ្គក៏ត្រូវតែមានដំណោះស្រាយចាមានដំណោះស្រាយដែលយើងនឹងត្រូវជ្រើសរើសដំណោះស្រាយជាច្រើនហើយយកក្នុងចំណោមដំណោះស្រាយណាដែលមានផលប្រយោជន៍ហើយដំណោះស្រាយណាដែលមិនគេហៅថាមានការលះបង់ច្រើនចាមិនមានការបាត់បង់ច្រើនក្នុងនោះដែរក៏ត្រូវចេះធ្វើឲ្យអ្នកដទៃយល់ពីគោលដៅនិងគោលបំណងនិងផលប្រយោជន៍ដែលត្រូវបានទទួលសូម្បីតែខ្លួនគេអ្នកទៅចូលរួមនឹងក៏ដោយចាកាលណាគេហ៊ានលះបង់ធ្វើការជាមួយយើងគេគិតឲ្យថាតើខ្ញុំបានប្រយោជន៍អីពីនឹងដែរចាអញ្ចឹងបើសិនជារកមិនឃើញជាផលប្រយោជន៍គេនឹងមិនទៅជាមួយយើងទេហើយកុំភ្លេចថាផលប្រយោជន៍មិនមែនលុយជាធំទេចាមានពេលខ្លះលុយយកមកដាក់មុខឲ្យក្បត់ចោលទៀតចាលុយប៉ុណ្ណឹងមិនអាចទិញឧត្តមគតិខ្ញុំបានទេមានពេលខ្លះអញ្ចឹងទៀតចាអញ្ចឹងនេះគឺជារឿងដែលយើងគិតថាតើយើងត្រូវតម្កល់អីជាធំចាតម្កល់អីជាធំលុយកើតក្រោយខ្ញុំឯកភាពជាមួយលោកនិទេសរឿងសម្បត្តិ4យ៉ាងប៉ុន្តែចំពោះខ្ញុំខ្ញុំឲ្យតម្លៃ2ជាធំចាមានតម្លៃ2ជាធំដែលមនុស្សណាក៏ធ្វើបានព្រោះមនុស្សកើតមកអត់ដូចគ្នាទេចាកើតមកមិនដូចគ្នាទេប៉ុន្តែអ្វីដែលមនុស្សអាចធ្វើបានដូចគ្នាគឺការសិក្សារៀនសូត្ររកវិជ្ជាសម្បត្តិនេះឯងចាអញ្ចឹងវិជ្ជាជាសំខាន់អ្នកខ្លះអ្នកដឹកនាំឃុំមួយចានៅក្នុងប្រទេសឥណ្ឌាខ្វាក់សងខាងចាគាត់ខ្វាក់សងខាងប៉ុន្តែការដឹកនាំរបស់គាត់ដូចគាត់អង្គុយសមាធិអញ្ចឹងគាត់ថាធ្វើអញ្ចេះទៅត្រូវឯងចាដល់រួចគេមកប្រក្រោះមួយគាត់ទៀតគាត់ថាអត់ទេមិនអញ្ចឹងឯងបើសិនអញ្ចឹងត្រូវអញ្ចេះត្រូវឲ្យមនុស្សបែបនេះធ្វើអញ្ចេះអញ្ចេះគាត់អង្គុយដឹកនាំថ្មិចភ្នែកចាប៉ុន្តែគេនៅតែជឿទឹកចិត្តគាត់ពីព្រោះការចង្អុលទឹះជាទស្សនៈវិស័យរបស់គាត់មិនខុសចាមិនខុសអញ្ចឹងនេះគឺជារឿងមួយដែលវាកើតចេញជាពីបញ្ញាស្មារតីចាកើតចេញអំពីបទពិសោធន៍ដែលកើតមកពីវិជ្ជានេះឯងចាអញ្ចឹងវិជ្ជាមនុស្សណាក៏អាចធ្វើបានចាមនុស្សណាក៏អាចធ្វើបានហើយមួយដែលសំខាន់ដែរនោះគឺអរិយាបទឬចរិយាសម្បត្តិរបស់យើងហ្នឹងចាការបង្ហាញចេញនៅអរិយាបទដែលធ្វើឲ្យគេមើលឃើញថាអរិយាបទជាអ្នកដឹកនាំចាអ្នកដឹកនាំមិនប្រថុយប្រឋានពេកទេសូមមិនប្រថុយក្នុងការនិយាយដោយពេះវាលពេះកាលទេចាគឺនិយាយមួយម៉ាត់មានន័យមួយម៉ាត់ចាបានន័យថាគេត្រូវតែគិតចាគិតឲ្យចាំស្ដីណាគេថាគិតឲ្យចាំស្ដីចាបើមិនអញ្ចឹងទេអ្វីដែលយើងនិយាយទៅហើយគេហៅសម្ដីអ្នកដឹកនាំមិនអាចដកវិញងាយៗទេចាហើយត្រូវបានគេកត់ត្រាទុកកុំភ្លេចថាអ្នកដឹកនាំត្រូវបានអ្នកដើរតាមនឹងមើលឃើញយើងជា idol ហើយចាជា idol អញ្ចឹងអ្នកណាក៏បែរសម្លឹងមកយើងដែរអញ្ចឹងគ្រប់អរិយាបថដេកដើរឈរអង្គុយនិយាយស្ដីរបស់យើងចាគឺចាំបាច់ត្រូវតែប្រុងប្រយ័ត្នមានពេលខ្លះមិនប្រុងប្រយ័ត្នតែជាអរិយាបថពីកំណើតរបស់គាត់ឬមួយក៏ការរៀបចំរបស់គាត់ដែលធ្វើឲ្យគាត់ខ្លាយទៅជាអ្នកដឹកនាំដែលមានអរិយាបថគួរគោរពគួរសរសើរចាគួរដើរតាមគួរធ្វើតាមអញ្ចឹងនឹងគឺជាគេហៅថាអរិយាបថដែលយើងចាំបាច់ត្រូវតែរៀបចំចាត្រូវតែរៀបចំហើយទ្រព្យសម្បត្តិគួយកុំបារម្ភចាទ្រព្យសម្បត្តិអាចតិចអាចច្រើនតែពេលខ្លះសោយសុខនឹងទ្រព្យសម្បត្តិដែលមានតិចតួចរបស់យើងចាប៉ុន្តែមានពេលខ្លះទ្រព្យសម្បត្តិច្រើនក៏មិនទៀងថាយើងបានសេចក្តីសុខចា
អញ្ចឹងទោះបីទ្រព្យសម្បត្តិតិចឬច្រើនក៏ជាគេហៅថាការគ្រប់គ្រងដ៏ល្អមួយដែលធ្វើឲ្យគ្រួសារខ្លះមានសុភមង្គលខ្លះអត់ខ្ញុំលើកឧទាហរណ៍នៅមុខផ្ទះខ្ញុំកាលមុនខ្ញុំឃើញមានគ្រួសារមួយគាត់ជាងប៉ះកង់ឯងប៉ះកង់លើចំថ្នល់មានកូន2ប្តីប៉ះកង់ទៅប្រពន្ធហ្នឹងអង្គុយដេញជួយរៀបចំអីទៅដាក់បាយដាក់ហូបអីអញ្ចឹងទៅចាដល់ពេលញ៉ាំបាយចាកូនមួយដាក់លើភ្លៅឪពុកកូនមួយដាក់លើភ្លៅម្ដាយចាមានសុភមង្គលចាសើចសប្បាយរីករាយតែជាប់ផ្ទះខ្ញុំចាវាយគ្នារងថ្ងៃទុងទាំងស្រែកជេរបចោលគ្នាចាអញ្ចឹងនេះគឺជារឿងការដឹកនាំគ្រួសារចាការដឹកនាំគ្រួសារមានពេលខ្លះយើងឲ្យតម្លៃអីជាធំចាអញ្ចឹងតើកាលណាយើងអត់ចេះតម្កល់នៅអ្វីជាធំវាធ្វើឲ្យយើងនឹងមិនស្កប់ចិត្តចាមិនស្កប់ចិត្តដែលធ្វើឲ្យយើងមានការលំបាកនៅក្នុងការរស់នៅក៏ដូចជាការដឹកនាំមួយទៀតដឹងពីរបៀបដែលត្រូវធ្វើចាយើងមិនអាចដឹកនាំដោយគ្មានរបៀបនៅក្នុងការធ្វើទេចាយើងត្រូវតែស្វែងយល់ចាត្រូវតែដឹងចាជួនកាលដឹងខ្លួនឯងមិនអស់តែត្រូវប្រមូលពីណាចាត្រូវប្រមូលពីណាអ្នកដឹកនាំនៅគ្រប់គ្នាដែលជាអ្នកតាមយើងហ្នឹងក៏គាត់មានបទពិសោធន៍ដោយឡែកជាអ្នកដឹកនាំមួយបែបម្នាក់អញ្ចឹងមានពេលខ្លះយើងត្រូវចេះប្រមូលចាយករបៀបនៅក្នុងការដឹកនាំមួយដែលឯកភាពគ្នាចារួចហើយនាំគ្នាធ្វើទៅដោយសប្បាយចិត្តមានយុទ្ធសាស្ត្រមានផែនការចាហើយក៏ចេះវាស់ស្ទង់នៅលទ្ធផលដែលហៅថាជោគជ័យអញ្ចឹងតតែចេះកំណត់ថាស្អីទៅជាជោគជ័យជោគជ័យវាប្រៀបជាមួយអីចាវាប្រៀបជាមួយអីដែលហៅថាជោគជ័យអានឹងដែលយើងប្រើពាក្យថាសូចនាករចាយើងត្រូវតែចេះរំពឹងទុកថាបើយើងធ្វើហ្នឹងលទ្ធផលដែលយើងបានប៉ុណ្ណេះចាអញ្ចឹងបើបានប៉ុណ្ណឹងជោគជ័យហើយលើសពីហ្នឹងទៀតអូហ្នឹងជោគជ័យមែនទែនតែបើតិចជាងហ្នឹងយើងគិតថាអត់តន់ជោគជ័យទេអញ្ចឹងត្រូវធ្វើអីទៀតចាក្នុងនោះត្រូវហ៊ានពុះពីទំលុះទំលាយឧបសគ្គទាំងឡាយហ្នឹងចាយើងដឹងហើយថាធ្វើអីក៏មានឧបសគ្គដែរហើយបើធ្វើអីដែលគ្មានឧបសគ្គមិនសូវមានស្នាដៃទេនិយាយស្មោះត្រង់បើខ្ញុំប្រើពាក្យថាខ្ញុំចូលចិត្ត challenge ចាខ្ញុំចូលចិត្តធ្វើសកម្មភាពណាដែលគេគិតថាពិបាកបើការងារណាគេធ្វើបានហើយជូនចាធ្វើចោះចាប៉ុន្តែបើពិបាកខ្ញុំសាកល្បងចាខ្ញុំចូលចិត្តគេហៅថារោគវិធីដោះស្រាយបញ្ហាដែលលំបាកចាហើយក៏មិនត្រូវបោះបង់អ្នកនៅជុំវិញខ្លួនយើងដែរពីព្រោះពេលដែលយើងចាប់ផ្ដើមធ្វើការងារគេទាំងអស់គ្នានាំគ្នាមកគ្រប់គ្រងយើងចាអញ្ចឹងយើងកុំយករួចខ្លួនម្នាក់ឯងចាពេលណាត្រូវខ្ញុំចាពេលណាខុសអាមួយនោះទេអ្នកធ្វើចាមិនអាចទេរឿងអ្នកដឹកនាំត្រូវតែហ៊ានទទួលខុសត្រូវហើយកុំបោះបង់អ្នកជុំវិញខ្លួនក្នុងកលៈទេសៈដែលយើងប្រើប្រាស់គាត់បានយើងឯកភាពយើងអបអរយើងសាទរតែពេលដែលគាត់ធ្វើលេងកើតយើងបោះបង់គាត់នោះធ្វើឲ្យបាក់ស្មារតីខ្លាំងណាស់ហើយក៏ជាគំរូមួយសម្រាប់អ្នកដែលនៅជាមួយយើងគិតថាត្រៀមខ្លួនហើយទៅចាបន្តិចទៀតយើងត្រូវបានគេបោះបង់ដែរហើយអញ្ចឹងវាធ្វើឲ្យបាក់ទឹកចិត្តចាធ្វើឲ្យបាក់ទឹកចិត្តភាពស្មោះត្រង់នេះសំខាន់ណាស់សម្រាប់អ្នកដឹកនាំចាចាំបាច់ត្រូវតែស្មោះត្រង់ដាក់ចិត្តដាក់កាយថាយើងធ្វើដើម្បីទាំងអស់គ្នាចាចេះចាត់ចែងការងារចាហើយធ្វើអ្នកដឹកនាំត្រូវតែចេះចាត់ចែងការងារយើងចេះអត់អស់ទេចាខ្ញុំខ្លួនឯងផ្លាស់ប្ដូរដូចខ្ញុំបានជំរាបអញ្ចឹងមិនដងគ្រូបរៀនមកទេមកតិចទៅទៀតចាដល់ពេលដែលខ្ញុំមកធ្វើការនៅក្រសួងកិច្ចការនារីគេថាខ្ញុំយកអីមកប្រើបើ background ខ្ញុំគឺជាមកតិចចាប៉ុន្តែខ្ញុំប្រាប់គេថាមានរឿងច្រើនណាស់ចាដែលខ្ញុំយកមកតិចមកប្រើទី1 logic ចាធ្វើអីឲ្យវា logicហើយទី2ត្រូវតែចេះធ្វើអាដេម៉ង់ស្ត្រាសុងហ្នឹងសម្រាយបញ្ជាក់ដោយមានសមត្ថកម្មមានដំណោះស្រាយមាន conclusion អញ្ចឹងអាក្នុងហ្នឹងវាคล้ายទៅជារបត់ចានៃការងារដែលមិនចាំបាច់តែស្រាយមកទេមកតិចទេចាប៉ុន្តែវាពាក់ព័ន្ធទៅនឹងជីវិតសង្គមចាពាក់ព័ន្ធទៅនឹងជីវិតសង្គមខ្ញុំយកមកប្រើបានជោគជ័យជាពិសេសខ្ញុំក៏ជាអ្នកនាំពាក្យរបស់ក្រសួងកិច្ចការនារីពេលដែលខ្ញុំនៅក្រសួងកិច្ចការនារីគឺបានបញ្ជូនឲ្យទៅរៀនភាពជាអ្នកដែលធ្វើព័ត៌មានចាជាអ្នកយកព័ត៌មានជាអ្នកចងក្រងទស្សនាវដ្ដីជាអ្នកធ្វើ spot ចាវីដេអូ spot radio អញ្ចឹងទាំងអស់នឹងខ្ញុំសរុបសេចក្តីទៅថាយកមកតិចមកប្រើចាជាវិទ្យាសាស្ត្របើយើងនិយាយអីមិនមានការសន្និដ្ឋានដែល logic ទេគេអត់ជឿយើងចាគេអត់ជឿយើងអញ្ចឹងវានៅតែជារបត់ដែលយើងយកមកប្រើតាមបែបមតិនឹងឯងចាហើយក្នុងនោះដែរ
ត្រូវចេះជឿទុកចិត្តអ្នកជំនាញខ្លួនយើងបើសិនជាយកគេមកប្រើឲ្យមិនជឿទុកចិត្តគេកុំយកចាយើងត្រូវចេះជឿទុកចិត្តគេបានន័យថាបើធ្វើម្ដងនឹងខុសមិនមែនមានន័យថាមនុស្សនឹងគ្មានសមត្ថភាពរហូតទេចាគាត់នឹងអាចคล้ายទៅជាអ្នកដឹកនាំល្អក្នុងផ្នែកមួយតែយើងទេដែលមិនចេះចាត់ចែងគាត់ឲ្យចំកន្លែងដែលគាត់ត្រូវធ្វើចាត្រូវចេះចាត់ចែងគាត់ឲ្យចំកន្លែងគាត់ពីព្រោះដូចខ្ញុំនិយាយអញ្ចឹងអ្នកដឹកនាំទាំងអស់គ្នាតែមិនមែនអ្នកដឹកនាំអីក៏បានទេចាភាពជាអ្នកដឹកនាំគឺវាអ្នកដឹកនាំទៅតាមវិស័យចាតាមបរិបទដែលគាត់អាចដឹកនាំបានអញ្ចឹងបរិញ្ញអ្នកនេះតែដឹកនាំខាងនោះមានពេលខ្លះមិនជោគជ័យទេចាមិនជោគជ័យទេចានឹងហើយដែលគេហៅថាត្រូវចេះប្រើមនុស្សតាមជំនាញចាប្រើមនុស្សតាមជំនាញប្រើមនុស្សតាមកលៈទេសៈតាមអរិយបទគឺអ្នកដឹកនាំដែលធំជាងគេនឹងត្រូវស្គាល់អ្នកដែលនៅក្នុងគេហៅថាក្រុមរបស់ខ្លួនបានច្បាស់ចេះលើកទឹកចិត្តចេះផ្ដល់សេចក្តីសង្ឃឹមចាចេះសរសើរមានពេលខ្លះគាត់កំណាញ់ចាមិនសូវចេះសរសើរទេចាបើគេធ្វើបានល្អហ្នឹងមកអញ្ចឹងហ្នឹងចាអ្នកណាក៏ធ្វើកើតអីអញ្ចឹងទៅបន់ចាអរគុណឯងបានរំលឹកចប់អីអូននៅមកចាចប់ហើយអូខេស្ដាយណាស់ពីព្រោះចំណុចកលឹះនៅច្រើនចាអញ្ចឹងខ្ញុំនិយាយពីបិមាត់ទៀតចុះខ្ញុំគ្រប់គ្រងលោកជំទាវគឺត្រូវរៀនហើយរៀនទៀតចាហើយក៏ត្រូវខ្ញុំមានពីបិមាត់ចុងក្រោយគឺទី1សរុបសេចក្តីមកអ្នកដឹកនាំត្រូវចេះគិតចេះប្រាប់ចេះប្រើចាចេះអបអសរសើរចេះស្ដីបន្ទោសហើយក៏ចេះកែលម្អមិនមែនមានន័យថាកែលម្អសរសើរតែត្រូវចេះអញ្ចឹងគាត់ទៅពាក្យចេះនឹងយកមកបកស្រាយគឺមានរឿងច្រើនទៀតចាអញ្ចឹងស្គាល់ពេលស្គាល់មនុស្សស្គាល់កលៈទេសៈចាស្គាល់ឧបសគ្គស្គាល់ដំណោះស្រាយចាអញ្ចឹងខ្ញុំត្រូវបញ្ចប់ប៉ុន្តែបញ្ចប់ដោយថាធ្វើជាអ្នកដឹកនាំត្រូវហ៊ានគិតហ៊ានធ្វើហ៊ានទទួលខុសត្រូវហើយរដ្ឋាភិបាលរាល់ថ្ងៃនេះគឺបាននឹងកំពុងតែផ្ដោតជាសំខាន់ទៅអ្នកដឹកនាំដែលមានសមត្ថភាពតែដាក់សញ្ញាសួរសិនថាស្អីទៅជាសមត្ថភាពចាសសូមអរគុណដើម្បីមកតំណាងភាពតោអត់ដល់